อุปถัมภ์กรรมวิธีดอย Today ISP get connected សូមជូនរឿងមួយទៀតដែលដើមទីនេះយើងបាននិយាយហើយពីរឿងហាងបញ្ចាំបាទឥឡូវនេះអ្នកងារធានាយើងទៅយកបាននៅឃ្លាំងសេវថ្ងៃមិញនេះឯងបាទក្តៅក្តៅហុយហុយមកបាទហើយសូមរំលឹកបន្តិចណាឃ្លាំងសេវនេះគឺជាកន្លែងមួយដែលបាទកើតរឿងជាច្រើនហើយគេហៅថាអាចនិយាយបានថាទីក្រុងនៃហាងបញ្ចាំតែម្ដងបាទគឺប្រជុំទៅដល់ហាងបញ្ចាំបាទតនសម័យហាងបញ្ចាំតនសម័យយ៉ាងម៉េចប៉ុន្តែសំជឿនបាទនៅហាងរបស់នោះនៅមានទឹកភ្នែកហូរស្រាក់ដូចគ្នាដែរបាទអ្នកខ្លះប៉ុន្តែដោយសារគ្នាមកវាស្រុកស្រែចម្ការមិនសូវហ៊ានលោតនៅក្នុងរឿងសង្គមអញ្ចឹងក៏ដល់ហ៊ាននេះបាទប៉ុន្តែដោយសារថ្ងៃមិញនេះអ្នកងាររបស់យើងចុះទៅផ្ទាល់បានដឹងរឿងហ្នឹងក៏លើកយកមកបាទហើយយើងក៏ធ្លាប់ប្រឡងមកមាននៅខណ្ឌរស័យកែវបាទសង្កាត់ចောင်းចម្រេះមួយហ្នឹងបាទបាទក៏មានកន្លងមករហូតដល់ឡើងទៅតុលាការសប្តាហ៍ថ្ងៃនេះឥឡូវមុននឹងមើលពីបច្ចុប្បន្នភាពយើងងាកទៅមើលអតីតកាលម្ដងបាទបាទសូមងាកទៅមើលអតីតកាលបន្តិចដើម្បីរំលឹកនៅបាទហាងបញ្ចាំនៅការចងចាំបាទមានសំឡេងទេបាទលោកប៉ាធុនបាទសម្រាប់អតីតកាលនេះអត់មានទេណាប៉ុន្តែសូមរៀបរាប់ត្រួសត្រាបន្តិចមើលប៉ោះមើលប៉ោះបាទបាទបាទរៀបរាប់ត្រួសត្រាបន្តិចថាបរិះម្នាក់នេះគឺគាត់យកម៉ូតូទៅបញ្ចាំបាទហើយទំនោរជាអ្នកហាងបញ្ចាំនឹងគាត់អត់គាត់គិតថាអត់មានលទ្ធភាពនឹងមកយកវិញណាបាទចិត្តដល់ថ្ងៃលក់បាទបាទចៃដល់អីមកចាំម៉ូតូប្រមូលលុយមកលក់បាទតោះយកម៉ូតូបាទយកទៅលក់របស់គេហើយបាទហើយស្លុតគេទៀតវាយវាយទៀតបាទដងវាដំច្រំធាក់ហើយឲ្យទៅដឹងសមាគមប្រឹងណាប្រឹងទៅប្រឹងណាប្រឹងទៅបើសាយខ្លួនឯងអាងឪពុកក្មេកហ្នឹងជាមេប៉ូស្តដីទីបាទមេប៉ូស្តដីទីណាបាទឥឡូវយើងងាកមកមើលបច្ចុប្បន្នភាពវិញបាទកុំឲ្យខាត់ពេលវេលាមកខាត់ពេលវេលាយូរយើងទៅមើលបច្ចុប្បន្នភាពហាងបញ្ចាំយីហោមានលៀបមានសក់លៀបបាទចង់ស៊ីដាច់របស់អតីតជនគឺរមាក់កង់3បាទបន្ទុយរមាក់កង់3បាទនៅថ្ងៃទី1សីហាឆ្នាំ2017វេលាម៉ោង4រសៀលម្សិលមិញនេះលោកលោកពូល្ងាចនេះទេថ្ងៃ2នេះបាទបាទថ្ងៃ2នេះទេបាទសំទោសថ្ងៃនេះគឺថ្ងៃ2ហើយបាទថ្ងៃ2បាទខែសីហាឆ្នាំ2017ថ្ងៃទី2នេះណាវេលាម៉ោង4រសៀលល្ងាចមិញនេះលោកពូម្នាក់ឈ្មោះណយលាក់មុខរបរជាអ្នករត់រមាក់ម៉ូតូកង់3បាទនៅម្ដុំផ្សារ Ion Mall បានប្រាប់ធានឹមថានៅថ្ងៃទី30ខែឧសភាឆ្នាំ2017គាត់បានយកបន្ទុយរមាក់របស់គាត់មកបញ្ចាំនៅហាងដែលមានយីហោមានសក់លៀបបាទដែលមានទីតាំងនៅសង្កាត់ទឹកឡ3ខណ្ឌតួកោក្នុងតម្លៃ300ដុល្លារដោយបង់ថ្លៃការប្រាក់30ដុល្លារមុនអញ្ចឹងល្អណាបាទបង់យកការប្រាក់មុនហើយលោកបានបង់ថ្លៃការប្រាក់រួចហើយសម្រាប់ខែមិថុនាក្នុងលិខិតបញ្ចាំបញ្ជាក់ថាបើសិនជាអតីតជនមិនបានមកបង់ការប្រាក់តាមពេលកំណត់ផុតថ្ងៃ30ខែកក្កដានឹងចាត់ទុកជាមកខែតែលុះដល់ថ្ងៃ30ខែកក្កដាគាត់បានមកបង់ការប្រាក់បន្តទៀតសម្រាប់ខែថ្មីតែបែរជាអ្នកកាន់បញ្ជីហាងបញ្ចាំប្រាប់គាត់ថារមាក់បងឯងលក់បាត់ហើយដោយសារមកបង់យឺតពេលកំណត់ណាលោកណយលាក់បានឲ្យដឹងទៀតថាក្រោយមកគាត់តវ៉ាជាមួយម្ចាស់ហាងតែដោយកកាយមិនឈ្នះព្រោះគេនេះអាងអាងណាគឺអាងណាអាងអាងអាងខ្នងឬក៏អាងអីអាងខ្សែបាទអាងខ្សែណាអត់អាងខ្នងទេមានខ្សែខ្សែបាទបាទរូបខ្សែអំបោះឬខ្សែពួរលោកប៉ាធំអាងខ្សែបើនិយាយទឹកលូបាទលូណាលូណាបាទខ្សែខ្សែធំហ្មងមិនខ្សែនោះខ្សែពួរខ្សែអត់នេះទេខ្សែកាទៀតបាទបាទបាទគាត់បានហៅអ្នកសារព័ត៌មាន7អ្នកព្រមព្រៀងនោះម្ចាស់ហាងបានសន្យាសុំពេល2ថ្ងៃដើម្បីទៅទិញរមាក់ឲ្យវិញប៉ុន្តែលុះថ្ងៃ1ខែសីហាដែលជាថ្ងៃកំណត់សន្យាបែរជាម្ចាស់ហាងរូបលោកនោះប្រាប់លោកលោកថាឲ្យយកกระดาษបញ្ចាំមកនៅប៉ុស្តិ៍កាត់ទៅឡប់3បើសិនជាខាងប៉ុស្តិ៍ថាខុសច្បាប់មែនទើបគាត់សងតែខាងក្រុមរមាក់កង់3តបវិញថាបើกระดาษសម្ដីយ៉ាងនេះឲ្យជន់រងគ្រោះប្តឹងទៅតុលាការតែម្ដងទៅដោយមានការជជែកគ្នាតឹងតែងធានំសូមការបំភ្លឺបន្ថែមពីម្ចាស់ហាងតែគាត់មិនព្រមបកស្រាយលុះការចរចាការចរចាហាក់ដូចជាមិនត្រូវរើគ្នាភ្នាក់ងារយើងបានទាញម៉ាស៊ីនថតដើម្បីផ្តិតយករូបភាពបាទទើបភាគីខាងម្ចាស់ហាងព្រមសងជាចំនួនទឹកប្រាក់350ដុល្លារទៅឲ្យជូនក្នុងគ្រោះជាម្ចាស់រមាក់វិញធ្វើជាលិខិត
ទិញលក់ដើម្បីបញ្ចប់រឿងក្នុងនោះក៏មានសម្លេងរបស់ចាររមោដែរបាទសូមអញ្ជើញបាទសូមអញ្ជើញចាក់តិចមើលបាទអរលោកចាំស្ដាប់បាទអរលោកបងណយលាក់បាទមុខមុខរបស់បងខ្ញុំរកង3នាក់យកបងបាទខ្ញុំយករបស់ខ្ញុំយកមកចាំគាត់300ដុល្លារ300ដុល្លារគាត់យកការពីខ្ញុំមុន35ដុល្លារដល់ពេលខែទី2គឺដល់ខែខ្ញុំមកបងគឺថ្ងៃទី30ដល់ពេលខ្ញុំយកមកបងគាត់គាត់យកលម្អខ្ញុំទៅលក់បានថ្ងៃដំបូងថ្ងៃណាថ្ងៃ30ខែ5បាទហើយដល់ពេលខែ6មកដល់ខែ7ថ្ងៃ30គឺខ្ញុំត្រូវបងការបាទដល់ពេលខ្ញុំមកបងការគាត់យកលម្អខ្ញុំទៅលក់ទូលយកបានបងទូលយកបានគាត់ឲ្យតម្លៃរបស់ខ្ញុំបើចង់និយាយថាឲ្យតម្លៃរបស់ខ្ញុំខ្ញុំតើទិញរបស់ខ្ញុំអត់បានអូ500ឡាគាត់ខ្ញុំ500ឡាបាទ500ឡានឹងបងយកលុយរបស់គេ300វា800បាទអូខេហើយអាចគាត់តើគាត់ទទួលយ៉ាងម៉េចដែរគាត់ឲ្យ100មិនអាចទទួលបានដល់ពេល200មិនអាចទទួលបានតម្លៃនោះវាខុសគ្នាឆ្ងាយពេកហើយបាទខុសគ្នាឆ្ងាយបាទអស់ហើយបាទក៏ឡោមកវាអញ្ចឹងឯងបាទដោយសារការលោបបំពានរបស់គាត់នោះនេះមិនមែនជារឿងទី1ទេលោកប៉ាន់ធំប៉ុន្តែវាជារឿងដែលតម្រៃងប់ហើយយកតែចេះតែបាំងវាមិនចិត្តណានេះយើងមិនចង់និយាយផ្សព្វផ្សាយបង្កាច់បង្ខូចម្ចាស់ហាងស្អីម្ចាស់ហាងហៅមកសុំមានសុកលៀបទេបាទមានសុកលៀបបាទមិនចង់ទៅប្រកាសទេហៅនោះថានិយាយចោលទេក៏ប៉ុន្តែចង់និយាយថាយើងដឹងដំណឹងនេះយើងផ្សព្វផ្សាយជូនដើម្បីឲ្យជាបរិបទមានការប្រុងប្រយ័ត្នទៅមានការប្រុងប្រយ័ត្នហើយម្ចាស់ហាងមួយចំនួនក៏គុំពពបីធ្វើបាបគ្នាពលរមោះម៉ូតូមិនមែន350ឬក៏400ធ្វើបានទេបាទតម្លៃយ៉ាងធូរថ្លៃបំផុតទៅជួសពីគេក៏7 800ដុល្លារដែរបាទនិយាយដល់ខ្លីតម្កម៉ូតូមួយធ្វើហើយជាង1000ដុល្លារបាទបើនិយាយទៅណាប្រហែលជាបងប្រុសម្ចាស់រមោះនេះគាត់មានទុកលំបាកអ្វីម្យ៉ាងបាទព្រោះថាភិកច្រើនឲ្យតំណាក់យករបស់ទៅប្រចាំគឺដោះតលដោះតលហើយអ្នកខ្លះបាទដោះតលប៉ុន្តែយ៉ាងណាមិញប្រជាពលរដ្ឋមួយចំនួនតែងតែឲ្យតម្លៃខុសថាឲ្យតែយកទៅប្រចាំនៅរឿងលំបែងវាមិនអញ្ចឹងទៅអស់ទេវាមានមែនប៉ុន្តែវាមិនទាំងស្រុងទេព្រោះថាមនុស្សយើងណាលោកប៉ាធំទៀងវាមិនឆ្នាំតលទេបាទតលដូចខ្ញុំតលហើយរបងកំពុងណាគេហិនហត់ដែរដោយសារតលនឹងឲ្យបានគាត់យកទៅប្រចាំដើម្បីដោះស្រាយជីវភាពឬក៏ផ្នែកណាមួយនៃក្រុមគ្រួសាររបស់គាត់ដើម្បីឲ្យវាធូរស្រួលសិនហើយបន្តមកបានគាត់រកលុយឬក៏ប្រម៉ាយប្រម៉ូធ្វើការងារហ្នឹងបានយកទៅដោះវិញហើយបើតាមជាបរិបទនៃចិត្តនោះអត់ដឹងថាមិនមែនជាលើកទី1ទេបាទគឺជាច្រើនដងមកហើយប៉ុន្តែដោយសារតែបាទជាបរិបទខ្លះដែលគាត់យកទៅប្រចាំហ្នឹងគាត់គិតថាធ្វើអ្វីមិនឆ្នះគេគាត់ធ្វើអ្វីមិនឆ្នះគេហ្នឹងហើយក៏គាត់ខំមាត់សង្កត់ចិត្តដើរចេញទៅឈឺចាប់ទឹកភ្នែកមិនឈឺចាប់ទឹកភ្នែកនៅរបស់មួយចំនួនដែលគាត់ដាក់ប្រចាំហើយបើតាមការអត់ដឹងគឺរបស់ដែលប្រចាំណាអត់ឲ្យដល់ថ្លៃទេឲ្យបានត្រឹមតែក្រោម 50% ប៉ុណ្ណោះបាទដូចបងប្រុសម្នាក់មិញអញ្ចឹងឲ្យគាត់300ដុល្លារប៉ុន្តែទាការមុនរហូតទៅដល់35ដុល្លារបាទអញ្ចឹងជាង 10% ហើយហើយអញ្ចឹងគាត់យកលុយគាត់ឧទាហរណ៍គាត់ត្រូវការ300ដុល្លារគាត់យកទៅប្រចាំដកឲ្យគេ35នៅសល់តែ275ដុល្លារត្រឡប់មកវិញណា34%បាទអញ្ចឹងឧទាហរណ៍ថាបើសិនជាកូនគាត់សម្រាប់ពេទ្យបាទបាទត្រូវការលុយ300ដុល្លារគាត់យកមកចាំ300ដុល្លារគាត់មាន200គាត់មានតែ275ដុល្លារណាបាទចាំ25ដុល្លារទៀតគាត់ត្រូវខ្ចីបុលពីគេឬយ៉ាងម៉េចបាទអញ្ចឹងបានផលពិបាកកើតឡើងដូចជាកន្លងមកអញ្ចឹងបាទគូរំលឹកដែរថាកន្លងមកនៅថ្ងៃទី9កញ្ញា2015នៅសង្កាត់ចាំងចម្លែកខណ្ឌសេកែវក៏មានករណីឡើងដែរបាទហាងបញ្ចាំមួយកន្លែងស៊ីដាច់ម៉ូតូអតិថិជនផងដែរនឹងមានការប្តឹងផ្តល់ដល់តុលាការនិងរ៉ាំរៃរហូតដល់បច្ចុប្បន្ននេះអត់ទាន់ដោះស្រាយទេបាទដោយសារយុទ្ធធរជូនជនរងគ្រោះនោះគឺគ្មានបាទដោយសារអីម្ចាស់ហាងម្ចាំមានខ្នងក្រាស់បាទដោយយើងប្រាប់តាមវិដានទីអញ្ចឹងបាទនឹងមានឪពុកក្មេងជាមេប៉ុស្តិ៍ស្ដីទីសង្កាត់ចាំងចម្រេះ2បាទបញ្ជាក់ដែលថាហាងម្ចាំនោះគ្រប់គ្រងដោយឈ្មោះលីវ៉ានីបាទហៅជាងវ៉ានីបាទមិនមែនហុងវ៉ានីទេបើហុងវ៉ានីច្រឡំខ្ញុំហើយបាទបាទផ្ទះហាងម្ចាំនោះពុតទៅកន្លងមកនោះល្បីណាស់បាទនៅខាងទួលមុខប៉ុស្តិ៍ហ្នឹងតែម្ដងបាទដែលគេមានខ្សែហគេហ្នឹងជាមេប៉ុស្តិ៍ស្ដីទីហ្នឹងគេថាសមត្ថកិច្ចចឹងហើយដែលធ្វើឲ្យប្រជាជនមានការឈឺចាប់បាទហើយសួរថាធ្លាក់ស្លឹកឆ្នោតនោះធ្លាក់ដោយសារណាដោយសារតែមន្ត្រីបែបអញ្ចឹងអញ្ចឹងណាបាទហើយឲ្យប្រជាពលរដ្ឋគ្រប់គ្រងមន្ត្រីក្រមលពៅហ្នឹងហើយមន្ត្រីក្រមលពៅមិនបាច់ទៅរយអញ្ចឹងហ្នឹងហើយដែលយើងអាចឆ្លុះបញ្ចាំងឃើញថាលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ពលបាប្រជាជននៅរដូវកាលនេះបាទជាកញ្ចក់ឆ្លោះបញ្ចាំងនៃការបោះឆ្នោតនៅអាណត្តិក្រោយៗទៀតអញ្ចឹងល្មមដល់ពេលហើយដែលដោះក្អែលជាមួយនឹងមន្ត្រីមួយចំនួនដែលបានការឲ្យអសកម្ម
នឹងធ្វើឲ្យសន្លឹកស្មោះធ្លាក់បាទបាទមន្ត្រីអត់បានការនឹងគួរតែបញ្ជាក់ចេញទៅព្រោះអីវាដដែលដដែលទេរឿងហ្នឹងបន្ទុកក៏ចំណេញដកចេញក៏អត់ខាតដែរបាទព្រោះអីអ្វីដែលជាគេហៅថាសាច់ស្អុយគាត់អីមន្ត្រីស្អាតស្អំនៅក្នុងមកជួរដែលលោកមានឆន្ទៈក្នុងការបម្រើរាជពុតប្រកបបើអស់លោកពុកអលួយអស់លោកថាប្រាក់ខែស៊ីមិនគ្រប់អញ្ចឹងអស់លោកទៅចូលធ្វើការនៅទីនោះធ្វើអីប្រាក់ខែរត់ស៊ីមិនគ្រប់បាទពេលយកទៅកេងប្រវញ្ញដើម្បីចិញ្ចឹមស្រីក្មេងហ្នឹងទៅចិញ្ចឹមទៅវិញបើជាការលើកឡើងមកជាប្រវត្តិបាទគេរត់ក៏អត់លើកចឹងលើកចិញ្ចឹមហើយឃើញទាំងអស់គ្នាហើយមិនបាច់ខ្ញុំនិយាយទេបាទ